ក្រុមអាជីវកម្មផ្សារអូឌីសៃក្រុងក្រចេះប្រកាន់ចំហអភិវឌ្ឍផ្សារដោយខ្លួនឯងខណៈអាជ្ញាធរនៅរក្សាការអភិវឌ្ឍឲ្យរួចរាល់នៅរដូវប្រាំង ក្រុមអាជីវកម្មផ្សារអូឌីសៃក្រុងក្រចេះនៅរសៀលថ្ងៃទី20ខែមករាម្សិលមិញបានចូលរួមប្រជុំដើម្បីរកដំណោះស្រាយជាមួយនឹងអាជ្ញាធរក្រុងខេត្តខណៈពួកគាត់មួយចំនួននៅតែប្រកាន់ចំហមិនចង់ឲ្យអ្នកវិនិយោគឯកជនចូលមកវិនិយោគឬអភិវឌ្ឍក្នុងតំបន់ផ្សារនោះទេដោយនៅតែទាមទារចង់អភិវឌ្ឍទីកន្លែងនោះដោយខ្លួនឯងនិងមួយចំនួនទៀតឲ្យអាជ្ញាធរអភិវឌ្ឍដែលអាចកាត់តម្រឹមតូបណាដែលប៉ះពាល់ផ្លូវច្រកចេញចូលផ
ជាតិនិងអន្តរជាតិបានជួបជុំគ្នាដើម្បីស្វែងរកដំណោះស្រាយចំពោះបញ្ហាដែលកំពុងកើតមានក្នុងខេត្តក្រចេះនិងអន្តរជាតិបានជួបជុំគ្នាដើម្បីស្វែងរកដំណោះស្រាយចំពោះបញ្ហាដែលកំពុងកើតមានក្នុងខេត្តក្រចេះលោកហឿស៊ីយ៉ែមអភិបាលរងខេត្តបានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំរកដំណោះស្រាយបានមានប្រសាសន៍ដោយបញ្ជាក់ទៅកាន់ក្រុមអាជីវករថាការដែលអាញាធរចង់អភិវឌ្ឍទីតាំងផ្សារអូរឫស្សីពីចាស់ទៅថ្មីដោយសារតែផ្សារនោះជាផ្សាររណបរបស់ទីរួមខេត្តក្រចេះជាពិសេសផែនការអនាគតរបស់ខេត្តសង្កាត់អូរឫស្សីនឹងប្រែខ្លាយខ្លួនទៅជាទីក្រុងប្រជុំជនកកក ព្រោះបច្ចុប្បន្នភូមិសាស្ត្រនេះកំពុងតែកសាងសកលវិទ្យាល័យនិងមានក្រុមហ៊ុនកែច្នៃដំឡូងមីដែលមានមនុស្សចំណូលរាប់ពាន់នាក់មករស់នៅលោកអភិបាលរងខេត្តក៏បានមានប្រសាសន៍សង្កត់ធ្ងន់ថាការដែលអាញាធរអភិវឌ្ឍផ្សារអូរឫស្សីដោយសារតែបច្ចុប្បន្នផ្សារមួយនេះឡើងទៅជាទីផ្សារអស់ហើយពោលគឺបានប្រែក្លាយទៅជាសំណង់គេហដ្ឋានរស់នៅអចិន្ត្រៃយ៍របស់បងប្អូនពលរដ្ឋក្នុងពលរដ្ឋក្នុងក្រុមអាជីវករដែលពុះពេញទៅដោយ
ហើយនេះហើយទៅបញ្ញាធរចាំបាច់បំផុតក្នុងការអភិវឌ្ឍផ្សារអូរឫស្សីតាមប្លង់ស្តង់ដារវិស្វកម្មត្រឹមត្រូវសម្រាប់បម្រើផលប្រយោជន៍បងប្អូនពលរដ្ឋតែប៉ុណ្ណោះ ជាមួយនឹងការអភិវឌ្ឍផ្សារអូរឫស្សីដល់ជំរងចម្រាស់ដែលពញាពេជាច្រើនឆ្នាំមកហើយនោះប្រជាពលរដ្ឋនិងក្រុមអាជីវកម្មមួយចំនួនធំបានលើកឡើងជាមតិស្រដៀងគ្នាថាផ្សារអូរឫស្សីស្ថិតក្នុងក្រុងក្រចេះគឺមានអាយុកាលរាប់សិបឆ្នាំកន្លងមកហើយជាមួយគ្នានោះមិនសូវមានមនុស្សចូលមកទិញទំនិញនោះទេអញ្ចឹងហើយទើបការលក់ដោយវ៉ាន់ទំនិញគ្រប់ប្រភេទមិនដាច់ជួនកាលពេលខ្លះមួយថ្ងៃលក់មិនបានពី10,000រៀលផង ដោយសារมันមានមនុស្សចូលទិញរីឯខែវសាវិញនោះស្ថានភាពផ្លូវចូលផ្សារនិងក្នុងពេលក្នុងផ្សារពេលភ្លៀងធ្លាក់ម្ដងទឹកបានបែកសាច់ហូរហៀរសឹងខ្លាយទៅជាទឹកជំនន់និងបែកភក់ប៉ប៉ាច់ប៉ប៉ាច់ពិបាកដើរជាខ្លាំងគួរបញ្ជាក់ផងដែរថាតាមការអះអាងរបស់អាជ្ញាធរផែនការអភិវឌ្ឍផ្សារអូរឫស្សីក្រុងក្រចេះនេះនឹងអាចឈានសម្រេចបាននៅក្នុងពេលខាងមុខឆាប់ៗដោយអាជ្ញាធរនឹងព្យាយាមស្វែងរកដំណោះស្រាយ បញ្ហាប្រឈមនានាជាមួយនឹងក្រុមអាជីវករដោយសន្តិវិធីគឺมันមានការបង្ខិតបង្ខំនោះឡើយ